ាសនាកាជាមនុស្សលោកមានតែបេះដូងមួយមកប្រាថ្នាជ្រកក្នុងជ្រោះលោកីរសជាតិសាសនាព្រោះតែទឹកដីជីវិតរស់សក្នុងព្រៃពុំយល់ណីអ្វីទៅគ្រូសាដៃអោបកំភ្លើងបេះដូងបដូផ្ដាច់ក្រំខ្យល់ក្រំភ្លៀងសស្រិចគ្មានចិត្តកិច្ចមិនខ្លាចមរណៈបេះដូងយោធាវេលាស្មោះស្ម័គ្រមានខ្មាំងចង់រៃអបលាំងជាប់អន្ទាក់ធ្លាក់ខ្លួនខ្លោចផ្សាយោធាពីការចិនដាតក់ស្លុតជីវិតមិនទាន់រលត់ជើងកំបុតផ្នែកក៏ពីការជីវិតខ្ញុំអើថ្ងៃក្រោយយ៉ាងណាខ្ញុំលែងបានយល់លោកាព្រួងនេត្រាងងឹតទៅហើយរឿងរ៉ាវមួយនិងផ្ដាំដល់យោធាទោះបីខ្ញុំឈឺក្រំគ្រាខ្ញុំមិនរានឹងបដូរជីវិតប្រពន្ធបងអើយអូនកុំតូចចិត្តធ្វើដូចវាស្នាកំរិតឲ្យជីវិតបងតាមបីជាតិចិនដាតក់ស្លុតជីវិតមិនទាន់រលត់ជើងកំបុតផ្នែកក៏ពីការជីវិតខ្ញុំអើថ្ងៃក្រោយយ៉ាងណាខ្ញុំលែងបានយល់លោកាព្រួងនេត្រាងងឹតទៅហើយរឿងរ៉ាវមួយនិងផ្ដាំដល់យោធាទោះបីខ្ញុំឈឺក្រំគ្រាខ្ញុំមិនរានឹងបដូរជីវិតប្រពន្ធបងអើយអូនកុំតូចចិត្តធ្វើដូចវាស្នាកំរិតឲ្យជីវិតបងតាមបីជាតិ